ដងហើយហើយគាត់ដូចជាមានស្រុកកំណើតតាក់ទងនៅឯប្រទេសថៃប្រទេសថៃបាទដឹងទេជាតារាណាបាទបងប្អូនទីគាត់ជាតារាអាកំបាំងដែលនៅក្រៅខ្នងចារូបនេះខ្ញុំក៏ដូចជាលោកសាណានេះផងដែរអូនេះតារាចាស្មានអ្នករៀបឆាកមិនហ្នឹងតែគាត់មានមុខស្រស់ស្អាតចឹងថាតើរូបគាត់ជាតារានោះសូមរីករាយទស្សនាដូចតទៅសូមជួយបងបងប្អូនតែអូនមួយជាគ
ុណច្រើនបាទបុផាឈៀងម៉ៃបាទអរគុណច្រើនបាទសលីទៅដៃសម្រាប់នៅមបល់ទៀតបាទShe did.
បាទសួស្តីបងប្អូនជំរាបសួរជំរាបសួរអរគុណណាស់ជើងចេញតែមកមិនជើងខំមុខបាទលោកប៉ៅ You see the one She is the one Wow សวัสดีครับเจ้าបាទសวัสดีเจ้าបាទฮะสวัสดีเจ้าบ่าสวัสดีชมเรียบสู้จ้าบ่าสุสดีบ้องปอนชมเรียบสู้จ้าเคยทาลูกพลอยปาวพลอยบ่าปาวพลอยลูกพลอยสไตล์របស់គាត់មានតែមួយទេនៅស្រុកខ្មែរឃើញថាវាតាលឿងមានតែគាត់ម្នាក់ឯងអត់មានអ្នកណាគេពេលបាទទីបងប្អូនច្រឡំជន់ពីការមែនណាបងចាអឺហេតុអីបានជាលោកប៉ាវផ្លោច្រើនពាក់វ៉ែនតាពណ៌លឿងអញ្ចឹងបាទបាទហើយបើនិយាយទៅភ្នែករបស់ខ្ញុំចាញ់រស្មីបងប្អូនអូតែបើបើស្អីស្អាតអត់ដែរពាក់ទេបងហើយចូលអ្នកនៅសងខាងលោកផ្លយមិនស្អីស្អាតអញ្ចឹងប្រប់ដល់វ៉ែនតាចេញចូលខ្លួនចេញចរិតពិតមកខ្លួនទឹកតែទៀតចេញមកណាគេណឹងយើងនឹងហើយណាគេយើងខ្លួនឯងហ្នឹងបានណាកញ្ញាប៉ៅផ្លើយសុខសប្បាយចាចាសុខសប្បាយទេអើយទាំងឡាយនេះឃើញទេបងបាទឃើញមិញថា am I the one ចឹងចឹងអូ you see the one តបទៅលោកផ្លើយមិនត្រឹមតែចាំអាចជ្រៀងជម្រៀងដល់ទៅរស់ទេសម្បីតែសំដែងក៏ដូចជាកំ pl ែងក៏គាត់អាចបានដែរឃើញថារស់ស៊ីបានណាលុយឆាប់ឆាប់ហ្មងណាឆាប់ឆាប់ហ្មងបងចាំលុំលុំហ៎បងចាំបានតែក្នុងខ្សែបញ្ញុំខ្មែរយើងរឿងថតកុនណាក៏មានវត្តមានគាត់ដែរសំដែងជាមួយនឹងនេះគ្រឿនណាឈុតមួយដែលគាត់ជាតារាល្បីណាហ្នឹងហើយមកយឺតហ្នឹងហើយតែសំមុខហ៎ដែលជាប់ចង្ហាននឹងសក់ក្បាលបាទសំមុខហ៎បាទគេគុំយូរហ៎បងប្អូនសក់ហ្នឹងហើយបាទអរគុណច្រើនសរសើរលោកប៉ៅផ្លយដែលបកស្រាយបទចម្រៀងទាំងភាសាថៃក៏បានភាសាខ្មែរក៏បាននិងភាសាអង់គ្លេសក៏បានចេះច្រៀងបទចម្រៀងភាសាសូវៀតទេបាទសូវៀតសូវៀតចេះទេបទសូវៀតច្រៀងអីបងចាអាចច្រៀងភាសាចិនមកចេះបទអេស្ប៉ាញអេស្ប៉ាញ No sa No sa Así vous c'est le maca Ai c'est tu pego Ai Ai អរគុណបាទបកកាយមែនទែនបាទបកកាយខ្ញុំស្រឡាញ់ស្ទាយគាត់មែនទែនសក់វែងចាអឺពាក់អាវអញ្ចឹងខាកបុយអញ្ចឹងចាស្បែកជើងសួរតិចពេលណាដែលថាគិតថាខ្លួនចង់ផ្លាស់ប្ដូរនៅម៉ូតសក់កាត់សក់ខ្លីដោយលោកសារ៉ាដោយអីអញ្ចឹងមានហ្នឹងហើយបាទចង់ថាកាត់អីដែរអត់ធ្លាប់គិតទេបាទបាទខ្ញុំធ្លាប់បាទធ្លាប់គិតប៉ំប៉ំបងប្អូនបាទបាទហើយប្រហែលជាខ្ញុំចេញបត់ក្រោយបាទខ្ញុំលេងស្ទាយម្ដងបាទឥឡូវឧទាហរណ៍សំទោសលោកលោកប៉ាអាចវែកសក់ទៅក្រោយបន្តិចបានទេបាទវែកតិចបានទេបាទវែកទៅក្រោយបន្តិចទៅហ្នឹងហើយបាទចង់ថាថ្ងាស់របស់លោកជម្រៅប្រហែលម៉ែត្រទៅបាទស្អីហ្នឹងលុយកាលសងគេហែកគេហ្មងឥឡូវចេះសួរខឹងហ្មងហែកគេហ្មងលុយបានសងសួរបងប្អូនខ្លួនពូម៉ាខ្លួនតាខ្លួនកាចពេកហ្នឹងអត់បើកលុយអីលើយខ្លួនឥឡូវសួរបងប្អូនចង់ឲ្យលោកផ្លយទុកសក់វែងសក់ខ្លីបងប្អូនខ្លីឲ្យវែងបាទសុំទម្លាយហូមមួយដល់បងអនាគតទៅក្បៃបែកក្បាលសក់វែងចាអរគុណអរលោកផ្លយចូលរួមក្នុងកម្មវិធីតន្ត្រីខារបៅរបស់យើងថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរដល់ពេលដែលមានបងប្អូនចាគាំទ្រច្រើនចាបាទអរគុណច្រើនបាទនេះខ្ញុំមកលើកទី2បាទអារម្មណ៍ពេលនេះម៉ោងនេះវិនាទីនេះបាទចង់ហោះបងប្អូនចាចង់ហោះបាទចាឥឡូវដាក់ខារបៅឲ្យហោះហ្មងនឹងលាក់មួយសិនបងប្អូនលាក់មួយលាក់មួយអត់ទៅហៀងអាហាចារវ៉ាន់នៅកាវកំប៉ុងចា50រៀលមកហើយ50លានរៀលមើលចាអរគុណសំជ័យពិសាបាទក្រេបរសជាតិនៃខារបៅពៅកំឡាំងចាយ៉ាងណាដែររសជាតិដូចអត់តន់ដឹងរសជាតិមិនបងប្អូនតាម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 បាទអឺមកកំប៉ុងណត់មានកាត់ចែកទីកបទីមិនដឹងរសជាតិដូចអារម្មណ៍ដូចមិនសូវជាដឹងហ្មងផ្អែមផ្អែមបងប្អូន
អត់ថាំទៀតថាំទៀតថាំទៀតដាក់មកកំប៉ុងហ្មងបាក់កាពិតលោកប៉ៅផ្លយលោកប៉ៅផ្លយមានបញ្ហាអណ្ដាតបាទអណ្ដាតបើគាត់ប្រើច្រើនពេកចោលសត្វរស់ជីវិតហើយមកកំប៉ុងហ្នឹងគឺប្រហែលដងអាមិនទៅឆ្ងាញ់ទេក្លឿនឆ្ងាញ់ទេវាកំឡុងព្រឹសហ្មងកំឡុងយេបងប្អូនចាំទៅក្រោយចាំញ៉ាំស៊ុបណោះអរគុណច្រើនរស់ជីវិតឆ្ងាញ់ទេបាទបាទឆ្ងាញ់ផ្អែមមានកំឡុងបាទហើយជីវជាតិមកជីវជាតិវិញជីវជាតិ312 312បាទចាអរគុណលោកផ្លយពិសាខារបាល់នៅពេលណាដែរចាពាក្យច្រើនបាទយាយនឹងខ្ញុំញ៉ាំខារបាល់តាំងពីបាទយាយទៅរៀងនៅកៅស្ទៀវបងប្អូនហើយបាយស្លុយបាទឥឡូវចាំហើយបាទនៅប្រទេសថៃចាតែឥឡូវមកដល់ស្រុកខ្មែរមានខារបាល់ទីបាទបាទអរគុណអញ្ចឹងជា fan តាំងពីUT ប្រទេសថៃใช่มั้ยครับบ่าบ่าโอเคบ่าអរគុណឥឡូវជាแฟนទៅតាមជូនបាទមួយកន្ត្រកទៀតសូមអញ្ជើញគាត់ភាសាលើអស់តែម្ដងណាបាទជួយបាទថៃហ្នឹងបាទអីគាត់ភាសាចឹងគេថាមកកំប៉ុងឲ្យទៅជាដាក់ច្រើនពេកកំឡុងព្រឹសទៅណាអាចញ៉ាំមកកំប៉ុងឲ្យសល់ប្រហែលពីកោបធីកាននេះណាអូខេអបញ្ហារឿងផឹកស៊ីអរគុណច្រើនបាទអរគុណច្រើនអរគុណទូលើជួយមកលោកផ្លយអរគុណលោកផ្លយអាចសម្រាប់បានជួយពីនៅវេបណាអរគុណចាផ្លយជាថ្មីដែលចាំបានថាបទចម្រៀងរបស់លោកដែលល្បីគឺបទចម្រៀងអតីតដែលមានការបោះស្រាយជាភាសាថៃផងដែរឥឡូវនេះលោកបានបញ្ជាក់ថាមានបទថ្មីមួយទៀតថាតើបទនេះពីរស់កម្រិតណាបើអស់ចាស់ប៉ុណ្ណានឹងជួបជាមួយគាត់ហើយវគ្គនេះលោកអ្នកបានជួបជាមួយនឹងតារាកិត្តិយសមួយក្រុមទៀតដែលសង្ឃឹមតែជាកុមារីបាទកុមារីទេថាយុវវ័យយុវវ័យចំទើចំទើណាបាទនៅនៃក្មេងណាបាទសំឡេងឲ្យឡើងឆ្វាជាពិសេសនោះអ្នកម្ដាយរបស់គាត់ក៏ជាក្រុមកំ플ែងផងដែរចាគឺជួបជាមួយនឹងបាទទេពកោសលគាត់ខ្ពស់បាទទេពកោសលខ្ពស់គេថាសម័យតែគាត់សំច្រៀងមិញហ្នឹងគឺថាផ្អើលអស់ហើយឆ្វាសំឡេងឡើងឆ្វាតែម្ដងណាបាទអរគុណគឺជួបជាមួយនឹងក្រុមកាឆែតចាជាបន្តឬទស្សនាដូចតទៅស្រឡាញ់បងអូនក្បត់បងស្រឡាញ់គេអូនក្បត់គេដឹងចិនស្រឡាញ់អូនក៏ដឹងថាស្ងួនមិនស្មោះដឹងចិត្តកាយអើយអូនទាំងអស់ក៏ដឹងយកខោលើថ្លៃហើយថ្ងៃមួយអូនគួរចេញចារឹកអូនធ្វើឲ្យបងនេះសែនហើយនឹងរួមសេងអូនប្រសពទេគុណធូដាបងចេះមីឆានแล้วមីคนนี่แหละนิสัยของเธอเธอบอกกับฉันว่ารักแค่ผู้ชายรูปหล่อแต่ขอให้ฉันช้ำใจในวันหนึ่งเธอก็รู้ตัวเองถ้าเธอจะคบกับคนที่เธอรักและก็จริงใจเขาทำร้ายเธอรู้สึกยังไงสโลไลบอกโอ้งกดโบกสโลไลเกอุ่นปักเกมีนแดกបានទីថាខ្លួនខ្លៃជាមនុស្សស្រីជាเคยចាំឲ្យฉันលុបแล้วสุดท้ายเธอก็ทิ้งฉันไป
ไม่รู้ว่าเธอทำเพื่อไรรถมอเตอร์ไซค์ลำไอจะสไลด์โดดจากปืนโอนเป็นฟองหายโอ้ก็ยกให้ไปนี่หายจะรักรู้สิโอ้มันแดกกว่าพี่มันดูเหมือนจะแท้กระเดงกลัวใครสลดลายโปรสอาดในวันหนึ่งเธอก็รู้ตัวเองถ้าเธอจะพบกับคนที่เธอรักและก็จริงใจเขาทำร้ายเธอรู้สึกยังไงสลดลายมองโอ้ปดโอ้สลดลายเกอุดปดเกเมียนแดกกันลังเดทาควรใครเจียมรู้สิเธอเคยทำให้ฉันลงแล้วสุดท้ายเธอก็ทิ้งฉันไปไม่รู้ว่าเธอทำเพื่ออะไรเพราะพอไปสลัมไอจะไปโดดกับฟืนโอ้จีบกันจีบกันแต่มีปืนก็ลองมาเกรงมาปังจะบาดชื่อสามโอหักหลังเธอรักเขาเธอก็ทิ้งเคยรู้ตัวหรือเปล่าเธอเป็นผู้หญิงใจร้ายห่วงควบมืออ้อยฟ้องลุกหายจงกราบอ้อนก็ได้เจนเตือมันดังข้าโอดบอดปลัวไว้ปัดมอไปสลับไอคุณเชิญก็สำหรับมวยยมบอดเทียดบังเรื่องรักกระจองจองอ้อยอุ้มโปรลม
តែនឹកលើតែគិតនឹកតែនឹកលើតែគិតគិតដល់អូនគិតរហូតយើងបែកគ្នាយូរហើយអូនហើយអូនបែករហូតមិនអាចជួបានធំរុំเดียวนี้ยังเตยาเจอยังเตต้องการคนที่เคยรักกันเมื่อหายไปเรื่องที่ผ่านมาคือเป็นความผิดของตัวเองทำให้เธอร้องไห้แต่คนเดียวเลขมวยนี้ที่อาจโหดตรอลอจ้องเอาเรื่องราวกระจกจ้องเอาโอ้ตรอลอเมื่อเวงหากที่ยืนชมนี้ที่เรียกเธอมาที่ราถ้าอาจว่าเวหากว่าน้ำตาไหลมันอัดไหลคลับมาอยากให้เรื่องราวต้องจบอยากให้เจอคลับมาเหมือนเดิมโอ้ตรงนี้โชว์หาโอนนำโอนสุดเลิศตาอาจว่าเวิร์ลุยเดียวบ้านเอาคนจราบมาทำไมได้เอาคนจราบมาโอเคเอาคนจราบ